ខាត់កាវណាបងណាហ្នឹងខាត់កាវហើយតិចគេរោភ្លើងសាទៀតអត់ដល់រោភ្លើងឲ្យវាក្រហមហើយគេចាប់ផ្ដើមបាយថ្នាំឲ្យបងឯងខ្ញុំឈ្មោះញ៉ែមកំហុងខ្ញុំស្ថិតនៅខេត្តកំពង់ស្ពឺស្រុកសំរោងតងឃុំស្គុះអាជីវកម្មរងថ្ងៃខ្ញុំគឺសិប្បកម្មកញ្ចោះឫស្សីបងហ្នឹងហើយខ្ញុំទៅចំណាប់ស្រុកនៅប្រទេសថៃហ្នឹងនៅក្នុងឆ្នាំ2008បងមុនខ្ញុំទៅប្រទេសថៃហ្នឹងខ្ញុំមានប៉ាសពតបាទក្រៅពីប៉ាសពតហើយត្រូវមានវីសាការងារពេលដែលខ្ញុំទៅដល់ប្រទេសថៃខ្ញុំត្រូវតែមានប័ណ្ណអនុញ្ញាតការងារបន្ថែមទៀតបានខ្ញុំចូលធ្វើការនៅក្នុងប្រទេសថៃនឹងបានមុនទៅប្រទេសថៃហ្នឹងខ្ញុំជាងដែកកត្តាដែលជំរុញឲ្យខ្ញុំទៅប្រទេសថៃហ្នឹងដោយសារទីមួយខ្ញុំធ្វើជាងដែកនេះក៏ខ្ញុំមានការខ្វះខាតច្រើនដល់អញ្ចឹងខ្ញុំក៏បានដាក់ពាក្យស្នើសុំទៅធ្វើការងារបម្រើនៅស្រុកថៃមុនដំបូងខ្ញុំទៅធ្វើខាងហាងបងបាទនៅធ្វើខាងហាងនៅខាងហាងបម្រើតាមហាងទៅយើងចេះភាសាថៃខ្លះខ្លះចឹងទៅបានជំរុញឲ្យខ្ញុំនឹងបានស្គាល់គេស្គាល់ឯងយើងដើរទៅយើងចេះជួបមិត្តភក្តិភឿនហ្វូងធ្វើឲ្យយើងនឹងវាចាប់ដើមជំរុញឯងមុខរបរនៅស្រុកខ្មែរនេះអត់មានទេធ្វើជាឫស្សីសុទ្ធហ្នឹងគេមានតែកញ្ចោះដែកព្រោះដែកខ្ញុំដាក់ធ្វើដែកស្រាប់ហើយដល់អញ្ចឹងខ្ញុំមើលកតានេះដែលថានៅស្រុកខ្មែរយើងអត់ទាន់មានជាឫស្សីសុទ្ធជារបស់ធម្មជាតិស្រុកខ្មែរយើងមានឫស្សីច្រើនណាស់ប៉ុន្តែអត់ចេះកែច្នៃគេកែច្នៃដែរជាអេកញ្ជ្រែងជង្រុករបស់ទូចទូចដល់ពេលរបស់ធំធំគឺខ្មែរយើងអត់មានដល់ពេលខ្ញុំចាប់ផ្ដើមបង្កើតមុខរបរជាកញ្ចោះឫស្សីនេះមកគឺចាប់ផ្ដើមវាយលុកច្រើនបាទនោះឧបសគ្គមានពេលដែលយើងធ្វើទៅវាតែងតែអតិថិជនគាត់គេគាត់អត់សូវគ្រប់គ្រងរបស់យើងបាទដល់ពេលយើងចាប់ផ្ដើមវាយទីផ្សារបានគឺដោយសារយើងចម្រឹងទឹកដៃយើងកាលណាយើងបំរុងទឹកដៃហើយគឺអតិថិជននៅលើមាត់យើងទីផ្សារនៅលើមាត់អតិថិជនហ្នឹងហើយចាប់ផ្ដើមមុខរបរកញ្ចោះឫស្សីនេះគឺផ្ដើមមកពីខ្ញុំមុនដំបូងគេគឺដើមកំណើតខ្ញុំធ្វើនៅលើហ្នឹងទេដល់ពេលអញ្ចឹងទៅខ្ញុំធ្វើតែឯងខ្ញុំធ្វើតែឯងម៉ោង10យប់ម៉ោង1យប់ក៏មានបាទមានភាពតស៊ូខ្ពស់កាលណាអត់មានការព្យាយាមទេក៏របស់ហ្នឹងក៏បានដល់សប្តាហ៍ហ្នឹងដែរអញ្ចឹងការច្នៃប្រឌិតរបស់ខ្ញុំហ្នឹងខ្ញុំចេះតែបែកគំនិតឫស្សីស្រុកថៃឫស្សីស្ដើងឫស្សីស្រុកខ្មែរយើងគឺឫស្សីព្រៃដល់អញ្ចឹងយើងយកការបាញ់នៃគោលហ្នឹងក៏វាប្រយ័ត្នបំផុតខ្លាំងបំផុតដល់អញ្ចឹងយើងឧបសគ្គខ្លាំងឡើយហ្នឹងសូម្បីតែសម្ភារៈដែលយើងទិញមកហ្នឹងខុសក៏មានត្រូវក៏មាននៅក្នុងពេលវេលាតែមួយហ្នឹងពេលដែលយើងធ្វើទៅយើងចេះតែបែកគំនិតពីនេះពីនោះពីនេះពីនោះចឹងទៅដល់អញ្ចឹងយើងចាប់ដើមដាក់លក់នៅទីផ្សារនៅផ្លូវជាតិលេខ4យើងលក់ចឹងទៅចេះលក់បញ្ចេញឲ្យលក់ឲ្យខាតសិនបើឲ្យគេស្គាល់សិនដល់ពេលយើងលក់ឲ្យគេស្គាល់ទៅ1 2 3ចឹងទៅគេចាប់ផ្ដើមតគ្នាយើងចាប់ផ្ដើមឡើងតម្លៃតាមទីផ្សារហាងឆេងដល់សប្តាហ៍ហ្នឹងហើយរបស់ខ្ញុំចាប់ផ្ដើមធ្វើម្នាក់ឯងក្រោយមកខ្ញុំកម្មករឡើងដល់4នាក់បាទកម្មករ4នាក់ហើយឡើងដល់8បាទឡើងដល់8ហើយឡើងដល់10នាក់10ហើយឡើងដល់12ឡើងដល់12ឡើងដល់20 20 30 30ដល់40 50 100បាទកម្មករការជោគជ័យរបស់ខ្ញុំមកគឺក្នុងមួយថ្ងៃខ្ញុំលក់បាន5 10កញ្ចោះទៅ20កញ្ចោះបាទហើយឡានដឹកហ្នឹងគឺ20ឡាននិយាយទៅមុនដែលខ្ញុំជោគជ័យដល់សប្តាហ៍នេះដោយសារខ្ញុំមកពីពលករមកពីថៃហើយខ្ញុំចង់ផ្ដាំដោយដល់បងប្អូនដែលគាត់ចង់ទៅប្រទេសថៃក្តីសូមឲ្យទៅស្របច្បាប់ទី1ទី2ទៅមើលដែរបងប្អូនទៅមើលថាឥឡូវជំនាញណាមុខរបរណាយើងអាចយកមកស្រុកខ្មែរយើងបង្កើតមុខរបរដូចជាសិប្បកម្មដូចខ្ញុំធ្វើជាក់ស្ដែងនេះបាទកាលណាដែលយើងទៅប្រទេសគេកុំផ្ដោតទៅរឿងផ្សេងបាទគឺរឿងទី1យើងផ្ដោតទៅរឿងរកពីអនាគតកាលណាដែលយើងគិតពីអនាគតយើងមើលឃើញពីជំនាញណាបាទហើយនឹងជំនាញអីគេអ្នកខ្លះក៏ជំនាញខាង IT ទៅអ្នកខ្លះខាងជំនាញខាងកញ្ចុះអាស័យដូចខ្ញុំអ្នកខ្លះខាងជាងដែកនៅស្រុកថៃអ្នកខ្លះជាងម៉ូតូយើងទៅយើងកុំនៅមកវិញកុំឲ្យសតតែសាក់សតតែសក់បាទមកខ្ញុំឃើញបងប្អូនយើងជាច្រើនណាលេងមកលេងខ្លះសក់ក៏មានកវលក៏មានប៉ុណ្ណានៃអញ្ចឹងសូមផ្ដាំឲ្យផ្ដាំទៀតថាសូមមកវិញឲ្យធ្វើម៉េចឲ្យបង្កើតមុខរបរដូចជាគ្រូខ្ញុំជាដើមដូចខ្ញុំជោគជ័យស្រេចទៅហើយបាទនេះទំហំវាຂະຫນាតវា3ម៉ែត្រ4ជ្រុងបង3ម៉ែត្រ4ជ្រុងហើយសេវាកម្មដឹកជូនដល់24ខេត្តក្រុងបងបងបងនៅខាងខេត្តណាដែរបងមកត្រូវថ្លៃបងជីវភាពពីមុននឹងឥឡូវនេះខុសគ្នាមិននឹងដីបាទយើងមានឡានជិះយើងមានម៉ូតូជិះពីមុនរត់តែកង់ជិះមួយមិនបានហ្នឹងបាទអញ្ចឹងវាខុសគ្នាមិនដីជាចុងក្រោយខ្ញុំចង់ផ្ដាំផ្ញើបងប្អូនដែលមុនតែទៅចំណាប់ស្រុកនៅស្រុកថៃហ្នឹងគឺបងប្អូនត្រូវតែធ្វើការងាររមើលការងារនៅក្នុងស្រុកខ្មែរយើងសិនណាមួយស្រុកខ្មែរយើងក៏កតា ការងារឥឡូវក៏ច្រើនដែរអត់ដូចជំនាន់ខ្ញុំពីមុនទេការមុនពីជំនាន់ខ្ញុំគឺអត់មានមែនតែឥឡូវការងារនៅស្រុកខ្មែរក៏មានប្រាក់ខែក៏គ្រាន់បើដែរប៉ុន្តែបើសិនជាយើងថាយើងចង់ទៅនៅស្រុកថៃចង់បានជោគជ័យដូចខ្ញុំផ្ដាំផ្ញើឲ្យផ្ដាំផ្ញើទៀតគឺជាធ្វើយ៉ាងម៉េចឲ្យបានស្របច្បាប់បងប្អូនបាទហ្នឹងហើយកាលណាដែលស្របច្បាប់ហើយគឺយើងទៅដើរនៅលើស្រុកគេក៏អត់ពិបាកដែរបាទបងប្អូនទៅធ្វើការស្រុកគេក៏អត់ពិបាកដែរអញ្ចឹងសូមផ្ដាំឲ្យផ្ដាំទៀតធ្វើយ៉ាងម៉េចឲ្យបានស្របច្បាប់។